ចៅអត់សំណាងគាត់ទ្វាហាងគេយកលុយបានច្រើនសន្លឹកត្រូវគេប្រទះឃើញក្របួចជាប់បងប្អូនជាទីគោរពរាប់បានយើងងាកមើលចៅអត់សំណាងមួយរូបនៅពេលថ្មីថ្មីនេះត្រូវបានម្ចាស់ផ្ទះក្របួចជាប់ហើយនៅពេលដែលក្របួចជាប់នោះក៏បានស្វាគមន៍ម្នាក់បន្តិចម្នាក់បន្តិចផងដែរពាក់ព័ន្ធជាមួយនឹងករណីលួចដែលជាករណីមួយសង្គមកំពុងតែមានការស្អប់ខ្ពើមហើយក៏កំពុងតែមានការលុបបំបាត់ ពីព្រោះថាករណីលួចនេះម្នាក់ម្នាក់គេខិតខំប្រឹងប្រែងខ្លាំងណាស់គ្មានពេលសម្រាប់គ្មានពេលទំនេរប៉ុន្តែក្រុមបុគ្គលដែលធ្វើចោលមួយចំនួនគឺមិនដែលចេះរកស៊ីអីក្រៅពីលួចនិងប្លន់នេះទេជនសង្ស័យម្នាក់បានធ្វើសកម្មភាពគាត់ធ្វើហាងលក់ដូរមួយកន្លែងហើយបានចូលលួចលុយមួយចំនួននិងកង្ហាមួយគ្រឿងតែសំណាងមិនល្អ ត្រូវប្រជាពលរដ្ឋខាត់ខ្លួនបានប្រគល់ឲ្យសមត្ថកិច្ចនិងស្វាគមន៍ម្នាក់បន្តិចម្នាក់បន្តិចកាលពីវេលាម៉ោង1:10នាទីរសៀលថ្ងៃទី2ខែសីហាឆ្នាំ2026ស្ថិតនៅតាមបណ្ដាផ្លូវ1986នៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខនៃរាជធានីភ្នំពេញជនសង្ស័យមានឈ្មោះរតអាយុ23ឆ្នាំមុខរបររើអេចាយប្រភពព័ត៌មានពីកន្លែងកើតហេតុ បានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញជនសង្ស័យខាងលើបានធ្វើសកម្មភាពគាត់ធ្វើហាងលក់ដូរមួយកន្លែងនឹងចូលទៅលួចលុយបានមួយចំនួននិងកង្ហាមួយគ្រឿងភ្លាមភ្លាមនោះប្រជាពលរដ្ឋបានឃើញរួចក៏នាំគ្នាដេញរហូតខាត់ខ្លួនបានរួចប្រគល់ឲ្យសមត្ថកិច្ចជនសង្ស័យជាមួយនឹងវត្ថុតាងត្រូវបានកម្លាំងកងរាជអាវុធហត្ថខណ្ឌសែនសុខនាំខ្លួនទៅធ្វើការសួរនាំនិងកសាងសំណុំរឿងបញ្ជូនទៅតាមនីតិវិធី ជនបង្កដែលជាជនសង្ស័យខាងលើនេះគឺត្រូវបានពលរដ្ឋពាត់ចាប់បានគឺទម្រាំនឹងបានរត់ឡើងមកសពដីពាក់ព័ន្ធជាមួយនឹងបញ្ហានៃការរណីចាប់ខ្លួនជនសង្ស័យខាងលើបាននេះគឺបង្កឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញសកម្មភាពចូលកោះលួចយកលុយរបស់ប្រជាពលរដ្ឋលួចលុយបានហើយលួចទាំងកង្ហាទៀតមិនត្រឹមតែប៉ុណ្ណោះ បានរត់យ៉ាងប្រផិតប្រភិញលឿនមែនតែនប៉ុន្តែជាចុងក្រោយនៅតែមិនគិតរួចពីកំដាប់ដៃរបស់ប្រជាជនតាមចាប់រហូតដល់បានចាមចាប់រហូតទទួលបានអភិបជោគជ័យរហូតដល់មានការប្រគល់ឲ្យសមត្ថកិច្ចទាំងវត្ថុតាងនិងតាងអ្វីដែលចាប់បាននោះផងដែរយ៉ាងណាក៏ដោយចំពោះបញ្ហាដែលកើតមានឡើងជារឿយៗគឺរឿងចោលលួចចោលប្លន់ក៏ដូចជាចោលឆក់នេះពលរដ្ឋរបស់យើងស្អប់ណាស់ ពីព្រោះតាមម្នាក់ម្នាក់គេខិតខំប្រឹងប្រែងរកស៊ីណាស់យុវជនទាំងអស់គួរតែប្រឹងប្រែងធ្វើការងាររៀនសូត្រក៏ដូចជារកស៊ីដល់ខ្លួនឯងកុំធ្វើជាចោលនាំតែជារឿងមួយមិនល្អប៉ះពាល់ដល់កិត្តិយសសង្គមកិត្តិយសគ្រួសារនិងជាពិសេសកិត្តិយសពូជអម្បូរថែមទៀតផងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe ខាងឡាយ